សូមគោរពអាយដាមសំស៊ីគោរពអាយដាមមីឡៅស្រេងសូមគោរពបងប្អូនទាំងអស់ខ្ញុំបាទតាំងពីមកពីស្រុកមែនអាយដាមខ្ញុំមានសំណួរមួយចំពោះអាយដាមសំស៊ីខ្ញុំនេះថាអាយដាមសំស៊ីនឹងវិញត្រឡប់ទៅស្រុកខ្មែរវិញនៅថ្ងៃពេលអនាគតតើអាយដាមអាចប្រាប់ពួកយើងបានតើរបៀបយ៉ាងណាដែលអាយដាមនឹងត្រូវត្រឡប់ទៅស្រុកខ្មែរវិញនៅពេលអនាគតនេះបាទសូមអរគុណបាទខ្ញុំនឹងត្រូវត្រឡប់ទៅស្រុកខ្មែរវិញជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងអស់ដើម្បីចូលរួមក្នុងការបោះឆ្នោតខាងមុខអត់មានទៅម្នាក់ឯងអត់មានទៅក្រៅពីក្របខណ្ឌគណៈបក្សសង្គ្រោះជាតិទេពីព្រោះអត់មានគណៈបក្សណាដែលសង្គ្រោះជាតិបានក្រៅពីគណៈបក្សសង្គ្រោះជាតិបាទសូមអរគុណសូមបងស្រីបាទអរគុណដល់ប្រជាជនជាតិអមអរនេះខ្ញុំមានសំណួរមួយសួរទៅដល់លោកអាយដាមសំរងស៊ីសំណួររបស់ខ្ញុំគឺខ្ញុំចង់សួរថាឥឡូវនេះគណៈបកសង្គ្រោះជាតិត្រូវគេរំលាយហើយហ៊ុនសែនរំលាយហើយតើអាយដាមនិងសភារបស់សង្គ្រោះជាតិទាំងអស់ហ្នឹងមានគម្រោងការឬក៏ strategy យ៉ាងណាដើម្បីទាញយកគណៈបកសង្គ្រោះជាតិត្រឡប់មកវិញដើម្បីបោះឆ្នោតទៅក្នុងឆ្នាំ2018នេះចា៎បាទសូមនេះបងថាគាត់មានសំណួរបន្តិចដល់សំជួយសំជួយរៀបសួរអរលោកអាយដាមទាំងអស់គ្នាជាពិសេសលោកតាលឹងលៃសេងខ្ញុំតាមតានព័ត៌មានរហូតតាមប៉ូស៊ីសេរីហើយនឹងបាលតាជាពិសេសពេញនិយមណាស់ចា៎នេះជាសំណួររបស់អ៊ំលោកអ៊ំខាងនោះដែលមេផាយំទេខ្ញុំសួរជូនលោកអ៊ំដែលសារគាត់អត់ហ៊ានឡើងមកបាត់ទៀនសូមសួរទៅលើលោកតំណាងវិញទាំងអស់តើអស់លោកតំណាងវិញទាំងអស់បានដាក់ពាក្យបណ្ដឹងទៅ UN ឬក៏រដ្ឋាភិបាល United States ឬក៏សភាអឺរ៉ុបហើយឬនៅសំណួរទី1គាត់មានសំណួរ2តើសង្គ្រោះជាតិមានសង្ឃឹមកាត់ឡើងវិញឬទេតើមានសង្ឃឹមទេហើយសំណួររបស់គ្នាខ្ញុំផ្ទាល់គឺយើងតាមរយៈធ្វើបដកម្មខ្ញុំមើលនៅលើរៀងរាល់ថ្ងៃខ្ញុំតែងតែតាមតាមនៅលើមេឌៀរាល់ថ្ងៃហើយឃើញគេធ្វើបាបខ្លាំងណាស់ហើយគេឲ្យតែចេញគេវាយហើយអញ្ចឹងតើធ្វើបាតកម្មយ៉ាងម៉េចទៅមានតែធ្វើបាតកម្មនឹងតើចេញមកគេបាញ់ងាប់អស់ហើយតើយើងធ្វើយ៉ាងម៉េចចាសូមអរគុណបាទឥឡូវសំណួរជួយយើងអ្នកសួរគឺបញ្ចប់ហើយបាទលោកអនុប្រធានគាត់នឹងជម្រាបជូនបាទសូមអរគុណបាទសូមជម្រាបសួរបងប្អូនដែលមានវត្តមាននៅទីនេះទាំងអស់ហើយសូមគោរពអាយដាមប្រធានសំស៊ីប្រតិចារលោកស្រីនៅគណៈប្រតិភិទាំងអស់ខ្ញុំនឹងឆ្លើយសំណួរបញ្ចប់បណ្ដោយទៅហើយខ្ញុំនឹងឆ្លើយសំណួរឲ្យចំខ្លះព្រោះសំណួរខ្លះលោកប្រធានគាត់អាចបានឆ្លើយចំបំណងសំណួររបស់បានទេបើខ្ញុំអាចដាប់ជាប់នៅបំណងនៃការសួរបាទនេះនិយាយត្រង់ហើយទៅថាហេតុអ្វីបានអត់មានឈ្មោះសំរងស៊ីនៅក្នុងអាវជីនេះ
អានេះវាមានហើយថាវាមានសមោលមួយសង្ស័យថាអត់មានឈ្មោះសំស៊ីនឹងបែសំស៊ីត្រូវនឹងហ៊ុនសែនទៅដឹងហើយដើម្បីទៅធ្វើអីដឹងហើយសូមបងប្អូនបញ្ចប់ទៅខ្ញុំនឹងបញ្ជាក់ចម្លើយនឹងហើយឲ្យបញ្ចប់បើយើងចង់សេចក្តីចិត្តទៅប្រកបកុំយកអាសមោលនឹងមកគិតមិនមែនមានសំស៊ីមួយទេអត់មានឈ្មោះនឹងបញ្ជីនឹងមានមនុស្ស3នាក់សំស៊ីម្នាក់អ៊ំសំអានម្នាក់ទៀតនិងលោកជំទាវតែចាំមនីម្នាក់ទៀតតែចាំមនីនអង្គសំអានជាតំណារាមិនបើអត់មានឈ្មោះក្នុងនឹងដោយសារអង្គសំអានលៀលេងចេញពីគណៈកម្មការនយោបាយអង្គសំអាននឹងក៏លៀលេងបាទដោយសារគេដូចលោកជាគេចោតទូចោតអីចឹងទៅគាត់ត្រូវលៀលេងតែបើគេភ្ជាប់ជាមួយគណៈបាទលោកជាសំស៊ីគាត់លៀលេងចេញពីបាទតែចាំមនីគាត់ទំពេតជាសមាជិកគណៈកម្មការនយោបាយចឹងឈ្មោះដែលគេដាក់សតលីនឹងគឺគណៈកម្មការយុគណៈអចិន្ត្រៃយ៍ប្រធានគណៈកម្មការប្រតិបត្តិខេត្តដែលគេចាត់ទុកជាមន្ត្រីជាន់ខ្ពស់ហើយគេទុកចោលសពឃើញមុនគេកាត់ទោសថ្ងៃនេះគេបញ្ចូលគុកក្រុមមួយទៀតបាទអញ្ចឹងសូមបងប្អូនជាច្បាស់អានឹងមិនមែនហ៊ុនសែនអតិក្រោះសំរងស៊ីទេហើយក៏មិនមែនសំរងស៊ីនឹងអីអាចទៅត្រូវគ្នាអីជាមួយហ៊ុនសែនទេអានឹងគឺថាអាយុច្បាស់ទៅបាទហើយខ្ញុំក៏ភ្ជាប់នៅសំណួរចុងក្រោយតែនៅលោកធានតែតែប្រកាសថាទៅស្រុកខ្មែរអញ្ចឹងហើយបាទអ្នកសួរថាលោកធានទៅតាមវិធីណាចិត្តមានមនុស្សខ្លះប្រកាសថាអូហើយសំស៊ីចរចាទៅហ៊ុនសែនហើយទៅស្កាត់ស្កាត់បើលោកធានឆ្លើយជាឆន្ទៈមិនប្រកបគឺថាគាត់មិនទៅម្នាក់ឯងទេវាគ្រប់គ្រាន់ហើយចម្លើយនោះទៅជាមួយថ្នាក់ដឹកនាំសង្គមជាតិទាំងអស់គ្នាបាទអរគុណអរគុណជាច្បាស់ហើយនឹងសំណួរផ្សេងៗទៀតដោយសារបងប្អូនបានចូលរួមប្រជុំតកតងនឹងវិធានការតកតងនឹងយន្តការគឺយើងមានកិច្ចប្រជុំថ្ងៃមិញនេះថ្ងៃមិញនេះថ្ងៃនេះយើងមានប្រជុំ3វគ្គប្រជុំ3វគ្គវគ្គទី1នៅម៉ាស្លូបាទហើយយើងប្រជុំយើងបានជ័យជម្នះបងប្អូនដែលចូលរួមប្រជុំនៅនេះបានជ្រាបហើយដល់វគ្គទី2យើងប្រជុំនៅសាលាក្រុងលូវែលដែលបងមេស្នានោះរៀបចំអាឡែនជុំយើងប្រជុំក្រុមដឹកនាំយើងដែលយើងទៅជែកគ្នាបំណត់គោលដៅផែនការជាយុទ្ធសាស្ត្រដើម្បីនាំសង្គ្រោះជាតិឡប់មកវិញហើយដើម្បីឲ្យមានការបោះឆ្នោតដែលចូលរួមឲ្យសង្គ្រោះជាតិចូលរួមបោះឆ្នោតឆ្នាំ2023នេះអញ្ចឹងយើងបានទៅជែកយើងមានផែនការសកម្មភាពលម្អិតចឹងបងប្អូនទាំងឡាយអាចដំណាក់កោសួរបន្ថែមទៅថ្នាក់ដឹកនាំសាខាគណៈបកសង្គមជាតិយើងនៅតាមបណ្ដាក្រុងនិងរដ្ឋដែលបានចូលរួមព្រោះយើងបានទៅជែកគ្នាហើយយើងមានផែនការហើយការតស៊ូរបស់យើងនឹងអង្គប្រុសដែលសួរតាមវិជ្ជាលោកស្រីមិញនឹងគឺថាធ្វើម៉េចយកសង្គមជាតិទៅបានវិញចឹងការតស៊ូរបស់យើងដែលយើងនឹងតស៊ូនឹងធ្វើកិច្ចការជាមួយគ្នានោះគឺដើម្បីគោលបំណងធំរបស់យើងគឺនាំសង្គ្រោះជាតិទៅវិញហើយទៅចូលរួមបោះឆ្នោតឆ្នាំ2023ហើយបោះឆ្នោតសេរីត្រឹមត្រូវនៅយុទ្ធសាស្ត្រអត់ទៅបោះឆ្នោតលេងនេះទេយើងគឺថាយើងប្រឹងអស់គ្នាហើយសូមឲ្យបងប្អូនខ្មែរនៅឯសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅអូស្ត្រាលីរួមគ្នាជាមួយគណៈបោះឆ្នោតដើម្បីនាំនៅបោះឆ្នោតឡើងវិញបាទ
ានរឿងបណ្ឌិតសុនរោបានលើកឡើងនៅលោកពេជ្រលើកឡើងនៅលោកលើកឡើងដែរគឺអត់មានទៅធ្វើកណាចង់ទៅធ្វើកណាបាក់ភ្លើងទៀតសិបលុយទេអត់ទេសំរងស៊ីគុំសខានៅតែជានិមិត្តរូបនៃការដឹកនាំកណាបាក់សំរងជាតិហើយខ្ញុំសូមពោរឲ្យបងប្អូនទាំងអស់ដែលជាអ្នកស្នេហាជាតិអ្នកសុខជាតិពិតបងប្អូនមានអាវុធរងថ្ងៃនេះបងប្អូនមានអាវុធពិសេសគ្រប់គ្នាថាអាវុធពិសេសនោះជាអាវុធឯកជនរបស់យើងគឺស្អី Facebook ខ្ញុំសូមឲ្យបងប្អូនប្រើ Facebook របស់មានគឺកោដៅសង្គ្រោះជាតិបើនេះថាយើងអ្នកនៅក្រៅស្រុកអ្នកនៅទីនេះអាចនិយាយបានដោយសេរីបញ្ចេញគំនិតបញ្ចេញទស្សនៈបានដោយសេរីអត់មានកន្លែងចាប់ចងទេលើស្រុកខ្មែរអបាទេបងប្អូនឃើញហើយបង្រាចេញហើយអ្នកនៅស្រុកខ្មែរគឺនិយាយតាក់ទងសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិគឺគេចាប់ហើយគេថាគេរំលាយហើយហើយកុំថាឡើយដល់និយាយពីសែអបាទៀតអ្នកសែអបាទៀតគេថាច្បាស់ហើយចឹងដើម្បីឲ្យចលនានៃការតស៊ូលោកសង្គ្រោះជាតិពលត្រឡប់មកវិញបានទេគឺពឹងលើបងអូនហើយពឹងលើបងអូនហើយដូច្នេះសូមបងអូនជួយប្រើប្រាស់តាមសូបាយដែលមានចឹងខ្ញុំសូមឲ្យយើងអរគាដែលជាអ្នកសង្គ្រោះជាតិពិតសូមប្រើគំនិតទស្សនៈគឺតតាំងជាមួយនឹងជនដាច់ការហ៊ុនសែនអត់ត្រូវប្រើប្រាស់គំនិតទស្សនៈវាយប្រហារសមរង្ស៊ីគុំសខាទេសូមតតាំងទៅខាងនោះអ្នកដែលប្រើប្រាស់ Facebook ដែលអួតថាជួយសង្គ្រោះជាតិប៉ុន្តែប្រើប្រាស់ទស្សនៈគំនិតវាយប្រហារសមរង្ស៊ីលើកសមរង្ស៊ីឬបន្ទាបគុំសខាលើកគុំសខាបង្កាត់សមរង្ស៊ីអ្នកនឹងមិនមែនសង្គ្រោះជាតិពិតទេអ្នកនឹងគឺបំបែកសង្គ្រោះជាតិបងប្អូនសូមបងប្អូនគុំគុំជួយជួយមែនទេបងប្អូនថាប្រយោជន៍វាធំណាស់ខ្ញុំមិនមែនចាក់ទុកសមរង្ស៊ីគុំសខាអត់មានប្រយោជន៍ទេវាគ្មានបុគ្គលណាម្នាក់តែសក្ដិ 100% ទេតែតែមានការខ្វះចន្លោះខ្លះប៉ុន្តែចំណុចខ្វះខាតគុណវិបត្តិរបស់អេសាជនទី2ណាអត់បានខូចដល់ប្រជាជាតិទេបាទអត់បានខូចប្រជាជាតិទេយើងទៅយកបុព្វហេតុរបស់គាត់ទី2នេះបុព្វហេតុនៃការលះបង់របស់សំរងស៊ីបុព្វហេតុនៃការលះបង់របស់គឹមសខាមូលផ្ដុំរួមគ្នាទៅធ្វើជាកម្លាំងចលករមួយតតាំងដើម្បីយកសប្រជាជាតិមកវិញឲ្យដល់តែបានបងប្អូនចឹងសូមបងប្អូនទាំងអស់យើងរួមគ្នាទៅយើងឈ្នះខ្ញុំជឿជាក់ថាហ៊ុនសែនអត់ខ្លាំងទេអត់ខ្លាំងទេហ៊ុនសែនត្រូវចាត់ដំណាក់កាលនេះបងប្រុសរសួរមួយថាចំឃើញអន្តរជាតិនឹងដាក់លឿនថាដាក់ជាដាក់ចុះខ្ញុំសូមជម្រាបថាពេលមុនមិនដឹកដល់បន្ទឹកហមទេអន្តរជាតិគេជួយខ្មែរយើងគេចង់ជួយប្រជាជាតិខ្មែរយើងគេឃើញលោកហ៊ុនសែនធ្វើអីតែប្រដាគេក្រឹតគម្រាមទេគម្រាមនឹងដើម្បីកុំឲ្យគាត់ដើរទៅដល់បន្ទឹកកំហោអញ្ចឹងគេគម្រាមគេពមៀនប៉ុន្តែមកដល់នេះលោកហ៊ុនសែនចូលដល់បន្ទឹកកំហោហើយដូច្នេះការគម្រាមនឹងវានឹងខ្លាយជាការពិតហើយបងប្អូនដូច្នេះអ្វីដែលគេគម្រាមនឹងគេអនុវត្តហើយពួកគេដឹងគេខំចំណាយលុយច្រើនណាស់បងប្អូនអន្តរជាតិចំណាយលុយច្រើនណាស់ជួយប្រទេសកម្ពុជាយើងដែលឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្រោយពីមានកិច្ចទីប
ិច្ចប្រពៃទីក្រុងប៉ារីសថ្ងៃ23តុល្លារហើយគេជួយប្រទេសខ្មែរច្រើនណាស់ឥឡូវអ្វីអ្វីដែលគេជួយនោះវាបាក់អស់ទៅលេងបាក់អស់លេងហើយចឹងគេត្រូវតែមានយកវិញហើយគេអត់ទុកឲ្យមនុស្សម្នាក់ធ្វើអ្វីតាមអង្គជាតិជាថ្មី